ចំគូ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 ឆ្នាំតោខ្ញុំសុំ23ហ៎ខ្ញុំសុំ23ហ្នឹងអឺខ្ទេចវ៉ោបាត់ហើយម៉េចទេគូដោះយកម៉ាស៊ីនអឺធ្វើម្ដងយកម៉ាស៊ីនម៉ូតូខ្ញុំចឹងយកទៅដាក់ឡានអឺហើយម៉ូតូខ្ញុំទំទិញមកផងគូឯងធ្វើចឹងអាទៅទិញហ្នឹងម៉ាស៊ីនល្អអឺចោលប្រយគ្រូឯងទៅបែកគ្នាមកបងបោះម៉ូតូខ្ញុំឡើងដាច់ខ្ទេចខ្ទីអស់ចឹងបែកគំនិតមិញមើលតាមវាធូរអឺគ្រូហើយម៉ូតូខ្ញុំទៅមកដកលុយបានថ្មីថ្មីយកទៅទិញផងយកមកកំទេចចោលអញ្ចឹងហើយមើលកំទេចចោលហ្មងឯងចង់ហ្មងអឺមិនទេបើលុយខ្ញុំខំរើចង្អល់ខ្ញុំទៅគ្នាតាអេដល់អស់គ្នាហើយគ្រូឯងមុនដោះហត់មើលនេះញ៉ៃមួយខ្ញុំអញ្ចឹងទៅបាញ់ញ៉ៃអេមីឯងដឹងថតទៅហ៎ដឹងថតមិនបើលុយថតយកមកទិញម៉ូតូនឹងឥឡូវគ្រូឯងមកដោះកំទេចកន្ទីអស់ហើយបានអីជិះទៅថតចាំជីឡានទៅយកដាក់ម៉ាស៊ីនឡានហើយដាក់ម៉ាស៊ីនឡានឡានជីបានបានដូចម៉ូតូឡានដូចគូនេះតាឡានឡានតាបចេះទៅឡូតទៀតហ្មងបានជីនេះដាក់អាហ្នឹងឲ្យលេងរត់ហើយគ្រូគ្រូឯងចាមានហ្មងម៉ាម៉ូតូទិញរត់ពាន់រត់អីមកតិចយ៉ាងអីទៅវិញមិនគ្រូឯងឥឡូវសងលុយអត់ទេអត់មានសងទេហឹមអត់សងមិនហើយបើម៉ូតូឡើងខ្ទេចអីតម្លៃ2000ចឹងតិចយកទៅដាក់ជីទាំងអស់គ្នាតាជីមិនបើឡើងអស់កងអស់អីនេះអស់កងមកយកទៅដាក់ម៉ាស៊ីនឡានមានកងវិញគ្រូវាមិនឆេះទេវាដាក់ណាម៉ាស៊ីនតូចយកដាក់ឡានមិនឆេះមិនឆេះមិនទៅតោះឆេះហ្នឹងអត់មានទេគ្រូឯងសងលុយអត់មានសងទេអីសងមិនមិនសងទេសងមកទៅវិញទៅសងមក